្នុងបជា10នេះឈ្មោះកកករកៈកកករកៈណាកកករៈណាកកករៈកកករៈជា10កកករៈជា10ហ្នឹងគឺនិយាយអំពីរឿងសត្វសណ្ឋណារឿងសត្វឆ្កែឆ្កែឆ្កែស្វែងរកយុត្តិធម៌កែហ្នឹងគេចង់បានយុត្តិធម៌ណាមានរឿងដំណាលក្នុងកាលនោះព្រះអង្គគង់នៅវត្តចេតពុនមហាវិហារព្រះអង្គទ្រង់ប្រពៃដល់ការប្រព្រឹត្តនៅញាតជាប្រយោជន៍ដល់ពួកញាតញាតតថាចរិយាណាព្រះអង្គតែមានការប្រព្រឹត្តដើម្បីជាប្រយោជន៍ដល់ពួកញាតបានព្រះអង្គត្រាស់សម្ដែងក្នុងរឿងនឹងមានការសម្ដែងការដែលព្រះអង្គជួយពពួកញាតយ៉ាងម៉េចយ៉ាងម៉េចនោះបានព្រះអង្គសម្ដែងក្នុងអតីតនិទានថាក្នុងកាលនោះព្រះបាទព្រហ្មទត្តសោរីសម្បត្តិនៅក្នុងក្រុងពារាណសីព្រះពោធិសត្វបានយល់យកកំណើតកើតជាសត្វសណ្ឋសត្វសណ្ឋប៉ុន្តែសណ្ឋព្រះអង្គមានបរិវារចោមរោមនឹងច្រើនណាស់ទៅព្រះអង្គមានបុណ្យនឹងសម្បីតទៅជាសត្វសណ្ឋក៏នៅតែមានបរិវារណានឹងបុណ្យប៉ុន្តែព្រះអង្គអាស្រ័យនៅក្នុងព្រៃទេយើងនិយាយទៅថាឆ្ងាយព្រៃណាអាស្រ័យនៅក្នុងព្រៃស្មាក់សានណាបរិភោគសាក់សពអីចឹងតែក្នុងព្រៃយើងចេះតែមើលក្នុងរឿងសត្វរឿងអីហ្នឹងបណ្ដឹងថានៅក្នុងហ្នឹងមានតួអង្គពុទ្ធិសាស្ត្រអត់ក្នុងរឿងសត្វរឿងអីយើងពេលខ្លះយើងមិនដឹងព្រះអង្គកើតសឹងតែគ្រប់សត្វសត្វណាដែលមិនយល់យងដឹងថាព្រះអង្គកើតសត្វណាខ្លះដែរសត្វចលែនព្រះអង្គធ្លាប់កើតដែរអត់ទេមិនមិនដឹងអាយ៉ាសត្វចៃឬដង្កូវតែអីដឹងណោះនិយាយសត្វណាដែលតូចជាងចាព្រះអង្គមិនកាទេហើយបើធំជាងដំរីក៏កាដែរណាហើយអានឹងចាំចំណាំតែចាំទៅដឹងណាណាចឹងទៅព្រះអង្គកាជាសត្វសំណោថ្ងៃមួយព្រះរាជាបានតម្រុតដោយសេះសន្ធប់ពណ៌សសត្វសេះសប្រដាប់ដោយគ្រឿងអលង្ការពាក់សេះពាក់រត់និងយាងទៅកាន់ឧសៀនត្រង់ទៅកសាឧសៀននិងសបាយទល់ល្ងាចងាចមកក៏ចូលសម្រាទៅក្នុងព្រះរាជវាំងចឹងទៅពួករាជបរោះហ្នឹងក៏បានដាក់នៅស្បែកណាស្បែកសម្រាប់ក្រាលលើកំរាលរត់ហ្នឹងណាអត់បានសាបានអីហ្នឹងទុកនៅនឹងទៅទុកនៅក្នុងលានព្រះរាជវាំងជួនអីគេយប់ហ្នឹងវាមានភ្លៀងមានភ្លៀងមកធ្លាក់មកអញ្ចឹងទៅវាប៉ះស្បែកហ្នឹងទៅវាធំខ្លាំងឈ្ងុយឈ្ងុយ
ដែលឈ្ងុយអញ្ចឹងទៅអាឆ្កែនៅក្នុងវាំងនោះធំក្លិនឈ្ងុយវានាំគ្នាទៅហែកគៀមខ្ទេចដាច់ខ្សែដាច់អីកំរាលស្បែកហ្នឹងក៏ស៊ីខ្ទេចស៊ីអញ្ចឹងទៅព្រឹកឡើងព្រះជាពួករីបរោះព្រលឹមឡើងទៅមើលទៅឃើញខ្ទេចខ្ទីអស់អញ្ចឹងទៅក៏ក្រាបទូលព្រះជាថាបើព្រះសម្មតិទេពឆ្កែទាំងឡាយហ្នឹងមកលួចច្បល់មកតាមលូបរហូតទឹកហើយយប់មិញហ្នឹងច្បល់មកតាមលូហើយវាមកស៊ីស្បែកហើយនឹងកូនកំព្រាកូនកំព្រាស្អីគេណាណាកំព្រាណាដូចជ្រាមហ្នឹងណាជ្រាមដូចមានព្រាត់មានអីអញ្ចឹងទៅគេណាប្រត់ជ្រាមហ្នឹងឯងអញ្ចឹងទៅវាដាច់អស់អញ្ចឹងទៅព្រះជាความទៅលឺអញ្ចឹងពីរោតមកខឹងឆ្កែថាពួកអ្នកចូលសម្លាប់ឆ្កែឲ្យអស់ឲ្យតែឃើញសម្លាប់ចោលអស់លឺអញ្ចឹងមកឲ្យតែឃើញឆ្កែសម្លាប់តិចតាំងពីនោះមកថ្ងៃនោះសម្លាប់ឆ្កែណាណៃដល់អញ្ចឹងទៅឆ្កែណាដែលគេមិនទាន់សម្លាប់នោះព្រៃរត់ចូលទៅក្នុងព្រៃខ្មោចអស់អញ្ចឹងក៏ទៅជួបពុទ្ធសាសន៍ជួបព្រះអង្គបានពុទ្ធសាសន៍សួរអ្នកទាំងឡាយមកអីក៏ច្រើនម្ល៉េះថ្ងៃហ្នឹងមានរឿងអីបានឆ្កែទៅនោះប្រាប់រៀបរាប់ឮថាព្រះជានឹងឮថាមានឆ្កែទៅស៊ីស្បែកនឹងកងកំព្រាហ្នឹងឥឡូវហ្នឹងភ័យកើតឡើងហើយព្រះជាឲ្យគេសម្លាប់ពួកយើងអញ្ចឹងសេចក្តីវិនិច្ឆ័យនឹងកើតឡើងដល់ពួកយើងហើយបានពោធិសត្វនឹងគិតថាធម្មតានៅក្នុងវាំងគេរក្សាតាំងរឹងណាស់ឆ្កែទាំងឡាយខាងក្រៅវាអត់មានឱកាសឯណាទៅចូលទៅស៊ីអីចឹងទេកម្មនេះប្រកបជាអំពើរបស់សត្វឆ្កែនៅក្នុងព្រះចនិវេសអញ្ចឹងភ័យណាមួយមិនមានដល់ពួកចៅឯពួកដែលមិនមែនជាចៅត្រឡប់បានទៅជាសេចក្តីស្លាប់វិញតើណាធម្មតាភ័យវាទៅជាចៅរួចខ្លួនអ្នកដែលមិនមែនជាចៅទៅជាប់ទោសទៅវិញអញ្ចឹងបានថាម្ដេចទេយើងនឹងទៅចាប់ចៅឲ្យព្រះជាមើលបានណាសត្វឆ្កែសោះណាយើងនឹងទៅវែកមុខចោលឲ្យព្រះជានឹងបានឃើញហើយនឹងឲ្យជីវិតដល់ពួកយើងតែអញ្ចឹងទៅពុទ្ធិស័តនឹងក៏បានលួងលោមពួកញាតទៅថាកំភៃទុកឲ្យយើងទៅណាតាមឲ្យយើងទៅអ្នកទាំងឡាយកំភៃឡើយខ្ញុំនឹងនាំនៅសេរីសួស្តីមកដល់អ្នកទាំងឡាយអ្នកទាំងឡាយចូលនៅទីនេះកុំទៅណាប្រយ័ត្នគេសម្លាប់ទៀតទម្រាំចាំខ្ញុំត្រឡប់មកវិញហើយព្រះអង្គក៏បានពិចារណានៅបារមីដែលព្រះអង្គបានពេញហើយណាមានទានមានសីលជាដើមធ្វើនៅមេត្តាភាវនាឲ្យទៅជាបុរេចារិកៈឲ្យយកមេត្តាភាវនាហ្នឹងមកបរិកម្មមកពិចារណាអញ្ចឹងទៅហើយអធិដ្ឋានធិដ្ឋានថាកុំឲ្យបុគ្គលណាមួយកវែងដុំដីចំកុំឲ្យគេគប់ត្រូវដោយដំបងឬដោយដុំថ្មដោយដុំដីអញ្ចឹងទៅពុទ្ធសាសនាថានអញ្ចឹងហើយខ្លួនឯងម្នាក់ឯងប៉ុណ្ណោះ
រត់ចូលទៅកាន់វាំងតែម្ដងរត់ទៅក្នុងការនោះសំបីតែមិនថាសត្វឬក៏មនុស្សសំបីតែម្នាក់ឃើញពពុទ្ធសត្វអត់មានអ្នកណាស្អប់សោះអត់មានណានឹកសម្លឹងមើលចង់សម្លាប់ចង់គប់ចង់កវិញអត់អីទាំងអស់ដែលសារអីបនព្រះអង្គថិតថានមកណែធ្វើឲ្យគេហ្នឹងមិនក្រោតហ្នឹងដែលសារមានចិត្តអីចិត្តមេត្តាហ្នឹងភាវនាចម្រើនមេត្តាអញ្ចឹងទៅធ្វើឲ្យគេមិនក្រោតអញ្ចឹងទៅក៏ព្រះរាជានឹងទ្រង់បានបញ្ជាឲ្យគេសម្លាប់សត្វឆ្កែហើយព្រះអង្គក៏ទ្រង់គង់នៅក្នុងទីវាវិនិច្ឆ័យគង់នៅក្នុងប្រាសាទហ្នឹងពលសត្វវិញរត់ចូលទៅកន្លែងហ្នឹងបដ ாய் ចូលប្រុចទៅមានណាចាប់តាន់ទេចូលទៅទៅក្រាបដេកនៅក្រោមអាសនៈរបស់ព្រះរាជាជាពួកអាមាត្យនឹងនាំគ្នាដេញចាប់ដែលជាតកុំកុំកុំចាប់អីចាំមើលនឹងយ៉ាងម៉េចទៀតហាមគេកុំឲ្យចាប់អញ្ចឹងទៅឲ្យសត្វនឹងសម្រាកទីសិនឲ្យឆ្កែនឹងសម្រាកទីសិនណាចាំមើលតិចទៀតបានក្រោយមកពពុទ្ធសត្វនឹងសម្រាកបានមិនតិចទៅក៏ចេញពីអាសនៈចេញពីក្រោមអាសនៈមកចេញមកថ្វាយអង្គមព្រះរាជាសួរព្រះរាជាមកចេញថ្វាយអង្គមសួរបដាទេវៈតមហេកុបកូរ៉េមេរាបេថៈបើពិតព្រះរាជាឮថាព្រះអង្គនឹងឲ្យគេសម្លាប់ឆ្កែពិតមែនឬសួរអញ្ចឹងមកព្រះអង្គឲ្យគេសម្លាប់ឆ្កែនិយាយថាអាមៈយើងឲ្យគេសម្លាប់យើងឲ្យគេសម្លាប់អញ្ចឹងព្រះអង្គឆ្កែទាំងនោះមានកំហុសអីបានជាព្រះអង្គឲ្យទៅសម្លាប់ដែរឆ្កែនឹងខុសអីថាទេឆ្កែនឹងវាមកស៊ីស្បែកនឹងកូនកំព្រានៃរត់របស់យើងបានពោសាសសួរថាព្រះអង្គមានបានស្គាល់ឆ្កែណាដែលស៊ីស្បែកនឹងអត់ឬក៏ឆ្កែណាដែលស៊ីនៅកូនកំព្រារបស់រត់នឹងព្រះអង្គមានបានឃើញអត់មានបានស្គាល់អត់ថាទេយើងអត់ដឹងដែរដឹងតែឆ្កែស៊ីរបស់យើងអញ្ចឹងបើទៅព្រះសមតិទេព្រះអង្គមិនជ្រាបចោលដែលទំពាស៊ីស្បែកនឹងកូនកំព្រានេះហើយបែរជាមកឲ្យគេសម្លាប់ឆ្កែដែលមិនបានស៊ីទៅវិញធ្វើអញ្ចឹងអត់សមគួរសោះតវ៉ាប្តឹងដែរណាណាចឹងទៅថាឲ្យព្រះរាជាព្រះអង្គអត់ដឹងផងអត់ដឹងថាអ្នកណាលួចផងអ្នកណាជាចោលផងហើយបែរមកជាសម្លាប់ឆ្កែដែលមិនបានមកស៊ីផងនោះធ្វើអញ្ចឹងមិនសមគួរណាព្រះរាជាសួរថាចុះវាឆ្កែស៊ីនៅស្បែកនឹងកូនកំព្រារបស់យើងអញ្ចឹងយើងមិនជាសម្លាប់ឆ្កែហើយយើងថាឲ្យគេនឹងសម្លាប់ពួកឆ្កែដែលបានឃើញឲ្យតែឃើញសម្លាប់ទៅពួកឆ្កែស៊ីហើយបានពោលសត្វសួរថាមនុស្សទាំងឡាយនោះសម្លាប់សណ្ណក់ទាំងឡាយទាំងអស់ឬព្រះអង្គបញ្ជានឹងឲ្យគេសម្លាប់ទាំងអស់ឬក៏សម្លាប់ខ្លះទុកខ្លះរួចហើយគាត់ថាឲ្យតែឆ្កែសម្លាប់ទាំងអស់តែម្ដងឬយ៉ាងម៉េចថាទេ
យើងសម្លាប់តែឆ្កែខាងក្រៅទេឆ្កែដែលយើងចាំក្នុងរាជដំណាក់យើងមិនឲ្យគេសម្លាប់ទេតែអញ្ចឹងអាចារ្យទៅពោស័តទូមានបដោយបបពិតមហារាជត្រង់បានប្រាស់អំបញ្ញមិញហើយថាព្រោះពួកសណ្ឋទំពាស៊ីស្បែកនិងកូនកំព្រារបស់រត់ទៅយើងបញ្ជាឲ្យសម្លាប់សត្វសណ្ឋថាអ្នកទាំងឡាយចូលសម្លាប់សត្វសណ្ឋក្នុងទីដែលឃើញហើយតែឥឡូវនេះត្រង់ត្រាស់ថាសណ្ឋដែលចិញ្ចឹមក្នុងរាជដំណាក់យើងមិនឲ្យគេសម្លាប់ឡើយមិញថាឲ្យតែឃើញសម្លាប់ឲ្យតែឃើញកែសម្លាប់ហើយយកមិនបែកមកយេថាមិនឲ្យសម្លាប់សត្វនៅក្នុងរាជដំណាក់ទៅវិញឥឡូវនេះត្រង់ត្រាស់មិនឲ្យសម្លាប់អញ្ចឹងទៅវិញកាលបែបយ៉ាងនេះត្រង់ពិតជាលុះក្នុងអកតិហើយថាបដោយព្រះអង្គលុះក្នុងអកតិមានឆន្ទាកតិជាដើមហើយឈ្មោះថាការលុះក្នុងអកតិមិនសមគួរឡើយនិយាយភាសាមនុស្សដាក់ឲ្យស្ដាប់មិនមែនជាទស្សពតិជាធរទេចេះឬចេះធរទៀតមិនមែនជាទស្សពតិជាធរទេធម្មតាព្រះរាជាអ្នកស្វែងរកហេតុផលមិនមែនហេតុផលដូចជាជីជីងយកមកថ្លឹងអញ្ចឹងទេហើយយើងយើងយកគេថាស្មើអញ្ចឹងបាទតែដាក់ខាងណាធ្ងន់ស្មើទៀតអត់អញ្ចឹងដាក់ស្មៅវាមិនស្មៅអញ្ចឹងណាបើណៃបើយើងមិនចង់ឲ្យស្មៅបានអត់បានតើធ្ងន់ខាងណាទៅខាងណឹងមិនអញ្ចឹងអញ្ចឹងមិនមែនមកធ្វើអញ្ចឹងជាហេតុផលទេឥឡូវនេះឆ្កែដែរចិញ្ចឹមក្នុងទីត្រកូលមិនបានត្រូវគេសម្លាប់ទេឯឆ្កែនោះទុពពលនោះឆ្កែអ្នកក្រណាអញ្ចឹងឆ្កែអនាថាឯនោះវាទៅជាគេសម្លាប់ទៅវិញអញ្ចឹងការបើដូច្នេះការបើដូច្នោះនេះមិនមែនជាការសម្លាប់ឆ្កែទូទៅទេព្រះអង្គថាឲ្យតែឃើញសម្លាប់តែនេះឈ្មោះថាជាការសម្លាប់ឆ្កែអ្នកក្រអ្នកមានអត់សម្លាប់អូដាក់ឲ្យមកទំហឹងបាត់ហើយអត់ខ្លាចងាប់ទេណាឆ្កែនេះណាទៅដឹងដល់ក្នុងវាំងការទូបង្គំយ៉ាងនេះហើយទូយ៉ាងនេះហើយព្រះអង្គក៏បីពិចារណាហើយក៏បានសម្ដែងធម៌ចេះពួកឆ្កែណាកើតក្នុងត្រកូលរាជត្រកូលបរិបូរដោយសម្បល់និងកម្លាំងចម្រើនហើយក្នុងរាជត្រកូលឆ្កែទាំងនោះគេមិនសម្លាប់ទេនិយាយអញ្ចឹងយើងទាំងឡាយត្រូវគេសម្លាប់នេះមិនឈ្មោះថាសម្លាប់ឲ្យត្រឹមត្រូវឡើយនេះឈ្មោះថាសម្លាប់តែឆ្កែដែលមានកម្លាំងខ្សោយមានន័យថាធ្វើបាបតែអ្នកក្រអញ្ចឹងណាអញ្ចឹងទៅបានពោធិសត្វនឹងសម្ដែងរឿងហ្នឹងណាកុក្ករៈហ្នឹងគឺដែរតែលើពួកឆ្កែណាដែរឆ្កែ100ឆ្នាំដោភេទឆ្កែអត់ញាតិញោមមើលវល់ផោមកើតភ្លាមខ្លាយយីអីហើយវល់ផោមហ្នឹងហើយហ្នឹងស្អុយយ៉ាងណាហើយឆ្កែ
កើតបានរស់នៅបាន100ឆ្នាំទៅជាអីឆ្កែដែរលឹងហ่าអូសត្វថាឲ្យឲ្យអញ្ចឹងចឹងទៅរាជាមិនអាចដើម្បីនឹងដោះស្រាយបានចឹងទៅពុទ្ធសាសនាយកម្នាក់មួយអ្នកព្រះអង្គដែរបើពិតព្រះអង្គធម្មតាបរិជាទាំងឡាយគួរសង្កត់សង្កិនពួកចោរពួកអ្នកអាក្រក់ពួកដែលមិនមែនជាចោរមិនគួរមកសង្កត់សង្កិនទេតែក្នុងហេតុការណ៍នេះទោះណាមួយមិនមានដល់ពួកចោរពួកដែលមិនមែនជាចោរត្រឡប់ទៅជាបានការស្លាប់ទៅវិញអោក្នុងលោកនេះនិយាយណាចេះកំសត់ខ្លួនអោក្នុងលោកនេះវត្ថុដែលមិនគួររមែងប្រព្រឹត្តទៅអោអធរប្រព្រឹត្តទៅហើយតែអញ្ចឹងណាស្រែករោយុទ្ធធរទៅជាអធរហ្នឹងមានកម្លាំងជាងជាងអីជាងធរអ្នកញោមបើអធរខ្លាំងជាងធរយ៉ាងម៉េចដែរអ្នកញោមគិតថាម៉េចសពទេអត់ទេតែកាលណាអធរមានកម្លាំងជាងហើយកុំសង្ឃឹមបានសពអីសោះមានតែធរទេដែលធ្វើឲ្យបាននៅសេចក្តីសោះអោអធរអើយគេចម្រើនហើយណអញ្ចឹងអើយអាណិតណិតកែពោសាទហ្នឹងណាចាំងទៅចិត្តអស់មកអមរាជានឹងដឹកស្លុតបតីតាថាណែបណ្ឌិតហើយឆ្កែសមបណ្ឌិតមកឡើងបណ្ឌិតហ្នឹងឯងអត់មានបានរៀនឯផងណែបណ្ឌិតអ្នកដឹងឬថាឆ្កែឈ្មោះនោះជាអ្នកស៊ីនៅស្បែកនឹងកូនកំព្រារបស់រត់អ្នកដឹងអត់ចុះបានថាទូបង្គំដឹងតាមានសង្ឃឹមវិញណាទូបង្គំដឹងតាអញ្ចឹងពួកឆ្កែណាស៊ីនៅព្រាត់របស់យើងហ្នឹងស៊ីនៅកំព្រានឹងស្បែកហ្នឹងបានថាពួកឆ្កែដែលចិញ្ចឹមនៅក្នុងរាជដំណាក់របស់ព្រះអង្គហ្នឹងហើយជាអ្នកស៊ីនោះអាចឹងបដហើយវិជាសួនចោអ្នកឯងបានអីជាផតាមានអីជាស័ក្តិសិទ្ធិដែលថាឆ្កែយើងមកស៊ីព្រាត់យើងហ្នឹងបានថាអីទេព្រះអង្គហៅឆ្កែហ្នឹងមកបង្ហាញឆ្កែហ្នឹងមកចឹងទៅព្រះជាតិអើយើងឲ្យគេហៅឆ្កែហ្នឹងមកអញ្ចឹងអ្នកឯងចូលបង្ហាញមកឆ្កែមួយណាស៊ីចឹងទៅបានព្រះពុទ្ធសាសនាមិនលំបាកទេព្រះអង្គព្រះអង្គឲ្យគេទៅយកនៅទឹកដោះដែលគេចំអិនមកពុះទឹកដោះមកពុះញាតិញោមកុំអនុវត្តតាមប្រយ័ត្នចូលទឹកដោះមកពុះមកហើយយកឫសគល់ស្បូវកស្បូវភ្លៀងណាយកមកដាំចូលគ្នាទៅមកពុះហ្នឹងហើយយកទៅបច្រកសត្វឆ្កែហ្នឹងទៅមកសទុះមករៀកមកមកហ្នឹងណាចេញមកចេញអីចេញមកសិតតែស្បែកនឹងអំផឹកទឹកនឹងហើយតូបបងចេញមកសើតែស្បែកព្រះជាអូយសណ្ឋនេះដូចជាពុទ្ធណោះថាយ៉ាងណាអន
មកដូចជាព្រះពុទ្ធណាព្យាកយក៏ត្រូវម៉េះអីអស្ចារ្យណាស់មិនដឹងជាបានអីបូជាទេយើងបកោរីសម្បត្តិឲ្យកែឯងបណ្ដោយទៅចោះពីបលាំងបណ្ដោយបលាំងឲ្យឡើងវាស្ដាច់មកចេះដល់មកឡើងឯងអត់ចេះសោះដឹងខុសដឹងត្រូវជាងឯងទៅទៀតដល់អញ្ចឹងទៅបានពុទ្ធិស័តហ្នឹងក៏បានសំដែងជាធរហបពិតមហារាជដែលជាក្សត្រសូមព្រះអង្គប្រព្រឹត្តធរចោះការបំរើមេត្តាបិតាទាំងឡាយគឺជាការប្រព្រឹត្តប្រព្រឹត្តអីតាំងចិត្តញោមការបំរើមេត្តាបិតាទាំងឡាយជាការប្រព្រឹត្តធរណាថាញាតិញោមប្រព្រឹត្តធរអីឥឡូវហ្នឹងណាកូនចៅហ្នឹងប្រព្រឹត្តធរអីរាល់ថ្ងៃមានធរប្រព្រឹត្តទេត្រូវតែមានកូននឹងត្រូវប្រព្រឹត្តធម៌គឺការបំរើនៅមេត្តាបិតាអញ្ចឹងការបំរើនៅមេត្តាបិតាជាការប្រព្រឹត្តធម៌បបិទ្ធបរិជាលុះព្រះអង្គប្រព្រឹត្តធម៌ក្នុងលោកនេះហើយព្រះអង្គនឹងទៅកាន់ឋានសួគ៌ដែរអញ្ចឹងហើយក៏បានក្រាបទូលថាបបិទ្ធមហារាជចាប់តាំងពីពេលនេះទៅសូមព្រះអង្គកុំប្រមាទសូមព្រះអង្គកុំប្រមាទអីសូមឲ្យព្រះអង្គតាំងនៅក្នុងសិល5ព្រះរាជាហ្នឹងក៏ទទួលសូមសិល5អីចឹងទៅចឹងទៅសត្វឆ្កែហ្នឹងឆ្កែឧបោសថហ្នឹងក៏លើករាជបល្ល័ងហ្នឹងឲ្យទៅដាច់វិញទៅឆ្កែគ្រប់គ្រងរាជមិនទេចឹងក៏ឲ្យទៅវិញទៅហើយព្រះរាជាបានស្ដាប់នៅធម្មកថារបស់ពោធិសត្វហើយហ្នឹងក៏ឲ្យអភ័យដល់សត្វទាំងអស់សត្វណាណាក៏ឈប់សម្លាប់ដែរហើយចិញ្ចឹមសត្វឆ្កែទាំងអស់ទៀតឲ្យបាយចិញ្ចឹមរាល់ថ្ងៃដាក់ឲ្យទាំងផ្ទះបណ្ដោយដល់ម៉ោងវែកៀងពឹងទម្រាបជួបបណ្ដោយមកវិណាខ្លះទេចិញ្ចឹមហើយយិតញោមធေါ်ដែរពពោធិសត្វសំដែងឲ្យមានការដឹងគុណបម្រើមេត្តាបិតាណាធေါ်ហ្នឹងតាំងនៅអស់10000ឆ្នាំគ្រាន់តែអ្នកប្រព្រឹត្តតាមធေါ်របស់សត្វហ្នឹងគេហៅថាកុកករោណាកុកករោវោតកុកករោវៀតកុកករោកុកករោវៀតអវាទរបស់សត្វសំណក់ឈ្មោះកុកករៈហ្នឹងឯងនៅរហូត10000ឆ្នាំយូរដែរយូរណាស់គិតមើលបើយើងមិនថាម៉េចទេណាធររបស់ព្រះអង្គតាំងនៅឲ្យប្រមាណឆ្នាំឥឡូវនេះ5000ហើយសល់នេះកុកករោវៀតតាំងនៅប្រមាណ10000ឆ្នាំនឹងធរការដឹងគុណប្រព្រឹត្តធម៌មានសិល5នាំគ្នាប្រព្រឹត្តអស់10000ឆ្នាំតពុយតពងមកហើយផុតពីនឹងដដែលវិញមកយើងដឹងមិនដែរទេការនោះនោះចឹងទៅក៏ពពុយសត្វនឹងធ្លុះនៅរហូតដល់អស់ជីវិតទៅក៏ទៅតាមយថាកម្មទៅញោមគិតមើលសំបីតែទៅជាព្រះពោធិសត្វកំណើតសត្វសំណក់ក៏ធ្លាប់កើតចុះយើងធ្លាប់អត់កិច្ចផតទេមកយើងហ្នឹងម៉ាមានអារម្មណ៍ថាធ្លាប់ញាតិញោមមកមែនណាធ្លាប់រឿងមួយដែលធ្លាប់ប្រាប់ញាតិញោមដែរគឺថាកន្លែងណាដែលថាបាននិយាយអក្រក់តិចណាបានដោះទឹកសាត់ហើយចាំរហូតយល់ទេថាបើថាធ្លាប់ដល់ទឹកសត្វតំណឹងហើយតែម្ដងហ្នឹងចាំសឹងមួយជីវិតមិនថាយប់មិនថាថ្ងៃឲ្យដល់តំណឹងដឹងហ្នឹង
ដូចចម្លែកហ្មងណាអត់ហើយសង្ស័យមិនឆ្កែឯងគិតចាំទៅតែលើរហូតដល់មិនថាស្រុកក្នុងស្រុកខ្មែរមិនថាបរទេសណាទេទៅឥណ្ឌាលើកទី1នោះទៅដល់ទឹកសក្បែរផ្លូវហ្នឹងស្រាប់តែ2ឆ្នាំទៀតទៅម្ដងទៀតម្ដងទៅខ្ញាក់ភ្លឺអូកន្លែងដឹងដែរអូកន្លែងនេះធ្លាប់ប្រាប់អ្នកនាំផ្លូវថាកន្លែងហ្នឹងធ្លាប់ឈប់ឆាន់ណាបានដឹងហើយថាផ្លូវផ្សេងផ្សេងនៅស្រុកខ្មែរវិញបើថាយប់អង្កត់តែមិនក្តៅដល់ទៅហ្នឹងដឹងហ្នឹងអូដល់ហ្នឹងអាថាអូធ្លាប់ហើយមែនតើព្រះអង្គក៏ត្រង់ប្រជុំជាដកតែនិយាយបកកាត់ខ្លួនឯងហ្នឹងហើយណារឿងពិតណាព្រះអង្គក៏ធ្លាប់យើងក៏ធ្លាប់ណាណាចឹងព្រះអង្គត្រង់ប្រជុំជាដកទៅថាព្រះរាជាក្នុងកាលនោះបានមកជាព្រះអានន្ទណាចំណែកពុទ្ធបរិស័ទណែបរិស័ទក្នុងកាលនោះបានមកជាបរិស័ទក្នុងពេលនេះកកករបណ្ឌិតគឺតថាគតនេះឯងសោមអនុមោទនីទុក្ខបត្តាចេណេទុក្ខាបយបត្តាចេណេសោកាហោតសាពេបេបាណេដោសាទាំងឡាយទាំងពួងជាសាទបានសេចក្តីទុំទៅដែរដល់ហើយនៅភ័យសូមឲ្យជាសាទបានភ័យទៅដែរដល់ហើយសូមឲ្យជាសាទបានសេចក្តីសោទៅ